សួស្តីពុកម៉ែបងប្អូនទាំងនេះសូមស្វាគមន៍មកកាន់ Channel KH Money Online អូខេថ្ងៃនេះខ្ញុំពី website ថ្មីមួយដែលចង់ចែករំលែកពុកម៉ែបងប្អូនទាំងនេះគឺ website នេះគឺ website គឺយើងចុចមើលពាណិជ្ជកម្មគឺយើងទទួលបានលុយចាញ់ពុកម៉ែទាំងនេះសូមចុចចុចកន្លែងនៅក្នុងគូសនឹងទៅដើម្បីចុចឈ្មោះទាំងអស់គ្នាហ្នឹងហើយនៃដំបូងគឺយើងត្រូវចុចកន្លែងនឹងមួយដើម្បីយើងទៅចុចនៃការចុះឈ្មោះហ្នឹងហើយយើងត្រូវរើសដែលគេឲ្យយើងរើសទៅអូខេចុចទៅហើយយើងចុច verify ទៅហើយនេះគឺនៃការចុះឈ្មោះគឺដាក់ឈ្មោះរបស់យើងមក Gmail password password មកទៀតហើយចុចកន្លែងពាក្យក្រោមនេះទៅគឺនៃការចុះឈ្មោះគឺមានតែប៉ុណ្ណឹងអូខេនេះសតខ្ញុំបានចុះឈ្មោះហើយឥឡូវខ្ញុំធ្វើការចូលតែម្ដងជាមួយនឹង website មួយនឹងអូខេហើយនៃដំបូងគឺខ្ញុំមើលពាណិជ្ជកម្មបានរយៈពេល2ថ្ងៃគឺខ្ញុំនៃការរើ free ហើយនេះគឺនៃការយើងចង់ចូលយើងនឹងទូបាន1ដុល្លារនោះតើតែយើង B980 BAP ណាអូខេហើយឡាយនេះគឺកន្លែងគ្រប់របស់គេវាមានគ្រប់ទី1រហូតដល់គ្រប់ទី14អញ្ចឹងណាទី14វាមានចំនួនBAP ហ្នឹងចំនួនគឺនិយាយទៅវាមាន14គ្រប់ហ្នឹងហើយតើឥឡូវយើងធ្វើការទៅមើលពាណិជ្ជកម្មរបស់អ្នកគ្នាចុចនៅកន្លែងនៃខ្ញុំគូសហ្នឹងនិយាយធ្វើការចុចតែអូខេគឺកន្លែងនេះគឺនៃការដែលគេដាក់ឲ្យពួកម៉ែបងប្អូនរបស់អ្នកគ្នាមើលពាណិជ្ជកម្មទាំងអស់ហ្នឹងអូខេមួយថ្ងៃគឺវាដាក់ឲ្យយើងមើល10ឥឡូវយើងធ្វើការចុចនៅលើផ្ទាំងពណ៌ខៀវហ្នឹងហើយចុចផ្ទាំងពណ៌ខៀវនោះម្ដងទៀតអូខេហើយនៃការចាំគឺនេះនៅកន្លែងនេះនៅពេលវាលោតទៅដល់សោនគឺយើងនឹងទទួលបានហើយអូខេទទួលបាន50 BAP ហ្នឹងហើយអូខេឥឡូវយើងធ្វើការចាំមានតិចតើងាយស្រួលទេពុកម៉ែបងប្អូនអ្នកនេះជាមួយនឹង website ហ្នឹងគឺបើសិនយើងខំប្រឹងលេងវារហូតទៅតែហាមលេងលេងត្រូវលេងជាប់ហងៃអូខេឥឡូវយើងធ្វើការចុចកន្លែងហ្នឹងតើដើម្បីមើលមួយទៀតជាមួយខ្ញុំធ្វើការចុចមើលមួយទៀតអូខេនេះស្រួលទេហើយអញ្ចឹងគឺពុកម៉ែបងប្អូនអ្នកនេះអាចធ្វើបានងាយស្រួលទេជាមួយ website ហ្នឹងហ្នឹងហើយឥឡូវធ្វើការចាំនីតិវាលុតចិត្តអស់ហើយពុកម៉ែបងប្អូនអ្នកនេះឥឡូវខ្ញុំនឹងត្រឡប់ថយទៅមើលចំនួននេះកន្លែងទូបរបស់ខ្ញុំតើវាបានមែនអត់ឥឡូវខ្ញុំធ្វើការថយអូខេឃើញខ្ញុំឡើងឯងបន្ទប់វានេះឃើញឡើងឯងងាយស្រួលទេហ្នឹងហើយអញ្ចឹងឯងធ្វើការលេង free ទៅឬក៏អាចដាក់លុយក៏បានដែរអូខេហ្នឹងហើយជាមួយនឹងការលេង free គឺវារយូរតិចតែបើសិនជាគេដាក់លុយអញ្ចឹងគឺគេអាចរកបានច្រើនអញ្ចឹងណាពុកម៉ែបងប្អូនអ្នកនេះអូខេនិយាយទៅចំពោះ website វាមានប្រកាសថាយើងរើទៅចំណេញឬក៏រើទៅខាតទេជួនកាល website ចាស់អញ្ចឹងវាអាច
នៅពេលថ្ងៃណាមួយវាអាចទៅវិញក៏ថាបានដែរតែបើសិនជា website ដែលថ្មីថ្មីយើងនឹងមានឱកាសរលួយជាមួយវាបានច្រើនតែនេះគឺ website ចាស់ដែរទេតែសម្រាប់យកមកបង្ហាញពុកម៉ែបងប្អូនអ្នកនេះគឺ website គឺថ្មីសម្រាប់ពុកម៉ែបងប្អូនអ្នកនេះអត់ទាន់ចោះឈ្មោះរលួយជាមួយនឹង website មានហ្នឹងអូខេគឺ website មានហ្នឹងគឺការចែកលេខរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអូខេបើសិនជាមានកំហុសខុសឆ្គងអ្វីណាសូមអធ្យាស្រ័យនៅក្នុងវីដេអូនេះផងអូខេហ្នឹងហើយបើសិនជាមានសមាជិកថ្មី complete ជួយ like ហើយជួយ subscribe អ្នកមួយ complete ជួយដាក់សញ្ញាកណ្ដឹងផងហ្នឹងហើយអូខេជួបគ្នានៅវីដេអូក្រោយ